ពួកអាសាទេរិឆានដែលបានយកខ្មែរទៅទម្លាក់ចោលនៅជ្រោះជួរភ្នំកវាញចង់ដឹងអារម្មណ៍វានៅពេលដែលវាបានមើលកុននេះព្រោះនេះគឺជាឈុតឆាក behind the scene ដែលគេថតក្រៅឆាកដែលត្រៀមនឹងចាក់បញ្ចាំងឲ្យដោយផលិតកម្ម LD ថតរឿងសោតនីយកម្មភ្នំខ្មោចជូនពុកម៉ែបងប្អូនបានដឹងពីប្រវត្តិដែលពួកសាទេរិឆានបានយកប្រជាជនខ្មែររាប់ម៉ឺននាក់ទៅទម្លាក់នៅជ្រោះជួរភ្នំកវាញនោះចឹងហើយបានគេហៅនៅតំបន់ហ្នឹងជាតំបន់ភ្នំខ្មោចហើយនេះជនរងគ្រោះនៅសម័យហ្នឹងណាលោកគ្រូគឺទាំងអស់គ្នាគឺគាត់បានមកចូលរួមជាមួយនឹងរឿងប្រវត្តិសាស្ត្រផងយើងសួរគាត់សិតតែប្រវត្តិកំសត់ដែរពួកគាត់ចូលរួមច្រើនពេលគាត់ធ្វើអីខ្មែរទៀមទីឲ្យឈប់រុលឈប់ដាក់បលាលួសហើយនឹងប្រជុំ JBC ដោះស្រាយតាមនីតិវិធីនៃការប្រជុំ JBC ណាកាលពីម្សិលមិញបានសម្រេចណាប៉ុន្តែពួកអាឆ្កែថៃវាចេញព័ត៌មានវាថាវាសំណូមពរឲ្យខ្មែរដកតបចេញហើយវាមានអញ្ចឹងចឹងគាត់ថាវាបោកប្រជាពលរដ្ឋរបស់វាការប្រជុំ JBC ម្សិលមិញចប់ម្សិលមិញហ្នឹងគឺយើងបានសម្រេចហើយគឺយើងបានស្នើឲ្យពួកវាឈប់រុលក្បាលចូលមកទៀតនិយាយភាសាអាក្រក់ចាតែប៉ុន្តែនិយាយភាសាការទូតគឺឈប់ឲ្យការដាក់បលាលួសនៅតាមបណ្ដាព្រំដែនបន្ធូរភាពតានតឹងនិងដោះស្រាយការប្រជុំ JBC ឲ្យបានឆាប់រហ័សដើម្បីវាស់វែងតាមគណៈកម្មការព្រំដែននេះគឺជាការស្នើសុំមួយព្រោះខ្មែររបស់យើងគឺមានចំណុចពិសេសមួយមិនបាច់ឆ្លងមកថ្នាក់លើទេព្រោះគោលដៅថ្នាក់ក្រោមមកថ្នាក់លើតែមួយគឺប្រជុំ JBC ដោះស្រាយតាមនីតិវិធីច្បាប់អត់មានត្រូវការអីច្រើនទេហើយពួកដកតបចេញឈប់រុលដោះស្រាយតាមនីតិវិធីច្បាប់ប្រជុំ JBC វាស់តាមគណៈកម្មការព្រំដែនខ្មែរមានប៉ុណ្្នឹងប៉ុន្តែក៏ដោយមកពួកអថៃនិយាយមកយើងហើយច្រើនដងហើយប្រជុំ JBC នេះច្រើនដងហើយគឺពេលដែលនិយាយមកយើងហើយខាប់ក៏ដោយស្ញែងវាយឬសកេថ្ងៃទៅដល់លើវាគេធ្វើដឹងវាយប្រើទៀតណាគេថាយើងនៅតែជំរុញបារាំងសភាភាសាបារាំងលោកបានជំរុញនិងដាក់សេចក្តីសម្រេចថាឲ្យថៃបញ្ឈប់ភាពតានតឹងណាដកតបចេញពីកម្ពុជាទឹកដីទូឡែនហើយដោះស្រាយទៅតាមនីតិវិធីច្បាប់ហើយបារាំងគេនឹងប្រគល់ផែនទីក្នុងការដោះស្រាយជាមួយថៃវាឆ្លើយតបមិនហើយការប្រជុំរបស់យើងការពីភាសាមិនបញ្ចប់នេះគឺយើងនិយាយដូចគ្នាជាមួយនឹងសភាភាសាបារាំងដូចគ្នាចាំមើលថៃវាឆ្លើយតបថាម៉េចប៉ុន្តែសារព័ត៌មានដែលកំពុងអមវាឆ្លើយទេអាមិនសមមិញវាថាថៃសំណុំពរឲ្យខ្មែរដកតបចេញពីព្រំដែនឈប់រកគួរនៅកន្លែងដែលកាន់កាប់របស់វាតែជាអញ្ចឹងវិញណាយកថាពួកប្រជាជនថៃយកគូក្បាលមកគិតខ្លះណាប្រទេសដែលឯងគឺជាប្រទេសមួយដែលធំគាត់បើដែរมันគួរណាមានចរិតថោកដោយសារថ្នាក់ដឹកនាំទេណាយកប្រជាពលរដ្ឋថៃខ្ញុំជឿថាមានអ្នកគ្រាន់អ្នកខ្លះក៏មានគូក្បាលចេះគិតដែរប៉ុន្តែបើអាគូក្បាលចេះគិតអាហ្នឹងខ្ញុំគិតទៀតហើយណាអញ្ចឹងដែលគួរទៅពិចារណាថាថ្នាក់ដឹកនាំមកឯងកំពុងតែធ្វើអីកំពុងតែធ្វើឲ្យប្រទេសឯងអាប់អោនខ្លាំងមែនទេណាខ្មែរនៅតែតស៊ូតាមផ្លូវច្បាប់ខ្មែរអត់ចោះចាញ់ទេនៅចំពោះមុខនាយករដ្ឋមន្ត្រីចិនលោកលីឈៀងសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូបញ្ជាក់គោលជំហរជាថ្មីថាកម្ពុជាប្រកាន់ខ្ជាប់នៅដំណោះស្រាយដោយសន្តិវិធីតាមច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងដែលមានស្រាប់លើបញ្ហាចំនួនព្រំដែនជាមួយថៃការគូបញ្ជាក់អំពីជំហររបស់កម្ពុជាជាថ្មីម្ដងទៀតនេះគឺធ្វើឡើងនៅមុនដំណើរទៅដល់ប្រទេសចិនរបស់លោកអនុទីននាយករដ្ឋមន្ត្រីថៃដើម្បីបំពេញទស្សនកិច្ចផ្លូវការហើយក៏ក្រុងនឹងលើកយកបញ្ហាកម្ពុជាថៃនេះទៅជជែកជាមួយថ្នាក់ដឹកនាំកម្ពុជាចិនផងដែរជំហរច្បាស់លាស់និងឥតប្រប្រែរបស់កម្ពុជាលើបញ្ហាដំណោះស្រាយចំនួនព្រំដែនជាមួយថៃត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអះអាងប្រាប់ទៅកាន់នាយករដ្ឋមន្ត្រីចិននៅក្នុងជំនួបទ្វេភាគីកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2026ក្នុងឱកាសសម្ដេចថាបតីបំពេញទស្សនកិច្ចការងារនិងចូលរួមសន្និសីទពិភពលោកស្ដីពីបញ្ហាសម្បនិមិត្តនៅថ្ងៃទី15ដល់ថ្ងៃទី17ខែកក្កដាឆ្នាំ2026នៅប្រទេសចិនសម្ដេចថាបតីនាយករដ្ឋមន្ត្រីបានជម្រាបជូននាយករដ្ឋមន្ត្រីចិនលោកលីឈៀងអំពីការវិវត្តថ្មីៗនៃស្ថានភាពព្រំដែនកម្ពុជាថៃនិងបានស្កប់ធ្ងន់អំពីការបដិញ្ញាចិត្តនិងជំហររបស់កម្ពុជានៅក្នុងការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីផ្អែកលើច្បាប់អន្តរជាតិនិងអនុលោមតាមអនុសញ្ញាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់រវាងកម្ពុជានិងថៃនេះមិនមែនជាលើកទី1នោះទេដែលសម្ដេចថាបតីហ៊ុនម៉ាណែតបញ្ជាក់ជូនថ្នាក់ដឹកនាំកម្ពុជាចិនអំពីជំហររបស់កម្ពុជាចំពោះបញ្ហាព្រំដែនកម្ពុជាថៃនេះកន្លងមកសម្ដេចថាបតីបានលើកឡើងជាបន្តបន្ទាប់បញ្ជាក់ប្រាប់ទៅកាន់ថ្នាក់ដឹកនាំចិនក៏ដូចជាថ្នាក់ដឹកនាំបរទេសដទៃទៀតថាកម្ពុជាប្រកាន់ខ្ជាប់ការដោះស្រាយចំនួនដោយសន្តិវិធីផ្អែកលើច្បាប់អន្តរជាតិនិងអនុលោមតាមអនុសញ្ញាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរកម្ពុជាថៃសម្ដេចថាបតីនាយករដ្ឋមន្ត្រីកម្ពុជាក៏តែងតែទាមទារនិងចង់ឲ្យភាគីថៃប្រកាន់ជំហរនេះដោយកម្ពុជាដែរដើម្បីដោះស្រាយគ្នាដោយសន្តិវិធីជៀសវាងការប្រយុទ្ធបហូរឈាមគ្នាដោយមិនចាំបាច់ ក
ការអះអាងអំពីជំហរកម្ពុជាជាថ្មីនេះគឺធ្វើឡើងនៅមុនដំណើរទៅដល់ប្រទេសចិនរបស់លោកអនុទីននាយករដ្ឋមន្ត្រីថៃដើម្បីបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសចិនចាប់ពីថ្ងៃទី16ដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2026តាមព័ត៌មានលោកអនុទីនក៏មានគម្រោងជួបជជែកពិភាក្សាជាមួយនឹងថ្នាក់ដឹកនាំកម្ពុជាកំពូលចិនពាក់ព័ន្ធនឹងបញ្ហាចំនួនព្រំដែនកម្ពុជាថៃផងដែរប៉ុន្តែមុនចេញទៅចិនគឺកាលពីថ្ងៃទី16ខែកក្កដាលោកអនុទីនបានជួបពិគ្រោះយោបល់ជាមួយថ្នាក់ដឹកនាំយោធាថៃលោកអនុទីនបានសួរទៅកាន់មេដឹកនាំយោធាថៃថាតើមានបញ្ហាអ្វីដែលចង់ឲ្យលោកលើកឡើងនៅក្នុងជំនួបជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីលោកលីឈៀងដែរឬទេលោកនាយករដ្ឋមន្ត្រីថៃក៏អះអាងអំពីការមិនទាត់ចោលលទ្ធភាពដែលប្រទេសចិនអាចដើរតួជាអ្នកសម្របសម្រួលជួយសម្រាប់ភាពតានតឹងព្រំដែនរវាងថៃនិងកម្ពុជានោះដែរដែលលោកបានសង្កត់ធ្ងន់ថាថៃមិនបាត់ទ្វារឡើយនៅក្នុងការទទួលយកជំនួយសម្រាប់សម្រួលនេះសូមបញ្ជាក់ជូនថាការអះអាងអំពីលទ្ធភាពដែលចិនអាចដើរតួជួយសម្របសម្រួលនៅក្នុងចំនួនព្រំដែនកម្ពុជាថៃនេះគឺមានការលើកឡើងតែពីសំណាក់ភាគីថៃប៉ុណ្ណោះខណៈភាគីកម្ពុជាមិនបានលើកឡើងនោះទេចំណែកភាគីចិនឯណោះវិញក៏បន្តនៅស្ងៀមដែរចំពោះបញ្ហានេះដែលគ្រាន់តែទទួលជួបជជែកវិភាសាតាមពិធីការទូតទាំងជាមួយភាគីកម្ពុជានិងទាំងជាមួយភាគីថៃ